បោផាជាប់តងចិត្តផងសមស្ម័ងស្រងកែវលាក់ស្នៃបងឈុំពាក់លើស្រីដាច់ចេញមលរូតចិត្តគួចលួចស្នៃចរណៃតើអាចជួយព្រោះចឹងហើយបងអូទៅទីហេមកពីណាអញមកពីណាដើរកាត់នេះឃើញអាចជួយព្រោះពេកហ្នឹងប្រធិយយាយឃ្លៀឈៀងលេខសុខសាន្តសុបាយហ្នឹងអើអូអញជួយព្រោះចឹងហេតុអីមិនទៅរកកម្មវិធីណាមួយជ្រៀងមានកម្មវិធីច្រើនអើអូយគ្រៀងវាអត់ស្គាល់កម្មវិធីណាហើយណាមួយនៅស្រុកភូមិចឹងហ្នឹងអត់ដឹងទេអូខ្ញុំណៃស្គាល់ទេគេស្គាល់កម្មវិធីនេះអូកម្មវិធីនោះសំលេងខ្ញុំដែលបង្កើតឡើងដោយអ្នកកំពុងច្រើនជាងទីអូអ្នកកំពុងច្រើនជាងទីគាត់ជួយឲ្យយើងមានគេស្គាល់ច្រើនឲ្យយើងឆាប់របស់អូកម្មវិធីនោះគឺយើងផតផតជំនាញផតជំនាញក្នុងស្ទីឌីយោនឹងឯគ្នាកថាដូចជាចង់ចូលរួមអញ្ចឹងនៅទីតាំងណាវិញទីតាំងនៅខេត្តកំពង់ឆ្នាំងនៅដីឡូលីប៉ុងក្រោមរោងចក្រអីយ៉ាងអូអញ្ចឹងគេចង់ចូលរួមដែរហើយទាំងឡាយបានដាក់ចូលរួមនៅគ្នាចូលរួមឥឡូវកំពុងណាត់គាត់ទៅលំងតែឥឡូវឯងទៅលំងគេកំពុងតែមានអារម្មណ៍ថាចង់ទៅផងតោះអូខេទៅលំងអញ្ចឹងតោះកម្មវិធីសំនៀងខ្ញុំកម្មវិធីនេះជួយបង្ហាញពីសមត្ថភាពទឹកដមសម្លេងរបស់បងប្អូនឲ្យជ្រាបដល់មហាជនក្នុងបណ្ដាញសង្គម Facebook Page បញ្ជាក់ការថតនិងការរៀបចំបច្ចេកទេសដោយឥតគិតថ្លៃកម្មវិធីនេះឧបត្ថម្ភដោយគម្រោងអភិវឌ្ឍន៍ដីឡូលីប៉ុងនិងហាងលូម៉ូតូលីប៉ុងខេត្តកំពង់ឆ្នាំង